ជំរាបសួរបងប្អូននេះគឺជាហាងឆេងមាសតាមហាងនីមួយៗនៅក្នុងស្រុករបស់យើងនៅចុងសប្តាហ៍ថ្ងៃសៅរ៍តែម្ដងនៅថ្ងៃទី24ខែមិថុនាឆ្នាំ2023តម្លៃបៀរក្នុងរយៈពេល2ថ្ងៃនេះធ្វើចលនាចុះឡើងដែលពេលខ្លះវាអត់ចុះដល់ការកំណត់ដែលបងប្អូនអាចទិញបានឬក៏បងប្អូនអាចចាំតម្លៃថោកតែបច្ចុប្បន្នតម្លៃក៏វាសមគួរដែរវាចាប់ផ្ដើមមានពីតម្លៃ229ដុល្លារនៅក្នុងមួយជីថ្ងៃនេះសម្រាប់ហាងឆេងនៅក្នុងរូបភាពបែបបង្ហាញបើនៅទីផ្សារខាងក្រៅបងប្អូនអាចរកបាននៅក្នុងតម្លៃ225និង226ដុល្លារនៅក្នុងមួយជីមាសបានឡើងមកបិទនៅក្នុងទីផ្សារ1920ដុល្លារនៅក្នុងមួយអោនអាចនិយាយថាវា233ដុល្លារនៅក្នុងមួយជីនេះគឺជាមាសស្វីសក៏ពីមាសខ្មែរមាសនាំចូលឬក៏មាសវៀតណាមតើតើជាមួយនឹងបញ្ហារឿងមាសសម្រាប់10ខែចុងក្រោយយើងរាប់តាំងពីដើមឆ្នាំចុងឆ្នាំ2022រហូតដល់ខែទី5នេះការធ្លាក់ចុះនៃការនាំចូលឬក៏នាំចេញរបស់មាសស្វីសហ្នឹងគឺមានការធ្លាក់ចុះប៉ុន្តែយ៉ាងណាមិញការកម្ងនៃមាសស្វីសនៅដើមខែ6ឬក៏ចុងខែ5នោះគឺមានការកើនឡើង 152,193 គីឡូវាជាតិន្នន័យមួយធំដែរក្នុងការកម្ងទិញពី Central Bank ឬក៏ធនាគារកណ្ដាលតែម្ដងមិនមែនទិញចេញពីប្រទេសចិនទេសម្រាប់ប្រទេសចិនគឺមានការផ្អាកក្នុងការទិញមាសស្ងប់ស្ងាត់ហើយបន្ទាប់ពីយើងដឹងអំពីទិន្នន័យមួយចំនួនដែរចិនក៏ទិញគឺដើម្បីទុកនៅអតិផរណារបស់ខ្លួនហើយនឹងប្រើប្រាស់លើក្នុងសេដ្ឋកិច្ចដែលកំពុងតែវាយរំដប់ដោយបញ្ហា Real Estate ឬក៏គេហៅថាអចលនទ្រព្យនឹងឯងមានតែកំពុងតែធ្វើចរាចរទិញគឺកើតចេញពីប្រទេសឥណ្ឌាតែម្ដងបច្ចុប្បន្នគោលនយោបាយរបស់ប្រទេសឥណ្ឌាគឺមានគោលការណ៍ទិញមាសយកទៅទុកដែរឥណ្ឌាឥឡូវបច្ចុប្បន្នហ្នឹងគឺអាចនិយាយបានថាជាប្រទេសមួយដែលគេកំពុងតែសម្លឹងមើលដោយសារតែវាធំហើយចំនួនប្រជាពលរដ្ឋរបស់ខ្លួនហ្នឹងក៏ច្រើនដែរអាចនិយាយថាចំណុចក៏ខ្វះឥណ្ឌាហើយនឹងចិនក៏គ្នាត្រង់ថាចិនគឺពលរដ្ឋរបស់គេមានចំណេះដឹងជាងប្រទេសឥណ្ឌាហើយឥណ្ឌាតើទៅជាមួយនឹងវណ្ណៈឬក៏ច្បាប់មួយចំនួនហ្នឹងគឺវានៅទុនខ្សោយនៅឡើយទេសម្រាប់ការទិញចូលរបស់ឥណ្ឌានេះគឺធ្វើឡើងបន្ទាប់ពីតម្លៃមាសដែលវាឡើងផុតរីកອດហ្នឹងគឺ2085ដុល្លារនៅក្នុងមួយអោនធ្លាក់មកត្រឹមតែ1929គឺឥណ្ឌាគឺចាប់ផ្ដើមទិញយកតែម្ដងយើងអាចនិយាយថាចុះស្ទើរតែ100ដុល្លារនៅក្នុងមួយអោននិយាយជារួមទៅអ្នកដែលទិញមាសឬក៏ចាំមាសធ្លាក់ចុះហ្នឹងមិនមែនតែអ្នកប្រើប្រាស់ទូទៅទេធនាគារកណ្ដាលមួយចំនួនហ្នឹងក៏កំពុងតែសម្លឹងមើលទៅលើមាសផងដែរក្នុងការទិញយកទៅទុកដោយសារតែការទុះទាអំពីតម្លៃមាសឬក៏ការយកមាសធ្វើជាទុនដំណងដើម្បីទុកអតិផរណានឹងសេដ្ឋកិច្ចនេះគឺខ្លាចជាប្រធានបទក្តៅតែម្ដងទាំងយើងសូម្បីពលរដ្ឋធម្មតាក៏ទិញមាសទុកក៏ទទួលបានប្រាក់ចំណេញដែរវាខុសពីអចលនទ្រព្យបច្ចុប្បន្នដែលលក់ប្រហែលហើយសម្រាប់ប្រទេសមួយមួយនីមួយគឺទុកដើម្បីរូបិយប័ណ្ណរបស់ខ្លួនធម្មតាទុនដំណងដុល្លារបើសិនវាធ្លាក់នៅសល់មាសហើយបើសិនជារូបិយប័ណ្ណរបស់ខ្លួនធ្លាក់ទៀតគឺនៅសល់មាសដូចគ្នាក្នុងការដោះស្រាយសេដ្ឋកិច្ចជារួមគោលនយោបាយរបស់ប្រទេសទាំងអស់ហ្នឹងគឺចាប់ផ្ដើមទិញមាសឬក៏សម្លឹងមាសពីខែ6ហ្នឹងទៅរហូតដល់ខែ9ជាពេលវេលាដែលមាសធ្លាក់ចុះហើយអញ្ចឹងយើងនឹងឃើញកំណើននៃការទិញមាសហ្នឹងកើនឡើងផងដែរហើយយើងក៏នឹងរងចាំដូចគ្នាតាមមាសនឹងធ្លាក់ទៅបន្តទៀតបែបណាដែរនេះគឺជាព័ត៌មានបន្ថែមទេទៅលើតម្លៃមាសតែទៅជាមួយការវិភាគមាសយើងមាននៅក្នុងវីដេអូមុនបងប្អូនអាចទៅទស្សនាបានសូមអរគុណសូមជម្រាបលា